มดอยปีระมิดจิติพนักงานบอกปลายโนโมเกกินาลมวยประเภทสำหรับการชื่อจกจับมวยประเภทกินาลอีบอยสำหรับเชียบ้าชื่อจกจับหนึ่งหามครั้งโดยชีหามถมิงหามเสกดมกระจึงเตะนึ่งกระก่อทันสุบโกจิรุมณีทานประวัติศาสตร์ดอลไอเมียนประเดสันธารกิจลออัดเจาะอากาศเทียบริษัทหนึ่งตระเจาะกรุประเดกาซีมังอันตรีเป็ดสุภรึงสุภจวบกรมหุ่นซินเวงยูเมียนกรรมวิธีบังหันปีเพียบขกนี้เราเวียงกาแฟกิมีนึ่งกาแฟทอมจิตหนึ่งเอซิลิดาเชียประเจทนิเกได้ลงเนี่ยเชื่อตกจัดบำราเสวกรรมรหัสตอนจัดประกอบโดยสวัสดิภาพนึ่งดำลาผิดจุดเริ่มสู้เราใส่ในหนึ่งกันยาสมองคนลงเนี่ยได้มาบัสดากรรมวิธีปอดมีนระบบวิชุบารังอันตรจิต RFE ในปีนี้มองปรำปียกกรรมวิธีปอดมีนโดยริทโมนิกามิเชลโอบามาจังไอคเมนสไลกัมพูชียกกลุ่มโรง Let's Girls Learn ดำใบบัญจังสำเร็จในขนมสากุมในขนมปฏิรัฐาภิบาลประกอบพิรกัดอากระทรวงไร้หนึ่งธรรมปลตัวเข้าเตะเลกาปดอนอัญญาบ้านบ่มสัตว์ก็มากัมพูชีประมาณเชียมวยพรเนี่ยสลับขนมมุชน้ำได้ซาตักมันสะอาดผู้องค์การอิสลามสำหรับวีประหารมรณะในซีรีอันเดียกำนัดโกตาทำไมเอาเมียนมวยเพียใบในโพลิเชียสไตรเพศฉันจับปอนนังโกเรกันตะบงจูประจุมคณีดำใบรอกวิธีสักษาคณี RFI ในทางสายตีมาพายมวยมินีนี่คือจิตไทยตีปีห้าในดำนาแต่สนาใกล้ระบอลลูกสไลตีมวยสหรัฐอเมริกมิเชลโอบามาในขนมตึกไดองโก้ขาดเสียมเรียบเป็นมวยประเทศไทยนี่ลูกสไลบานเตอร์บอมเป็นแต่สนาใกล้ในวิเชียรฮอนไซน์ประสาทบักกงคางตะบงกรงเสียมเรียบบรรดาหมกลูกสไลบานประอันซาดอกกรมเนสมาจัดในตีเนี่ยเงียพิสคอฟส์ในสันทาเกียโซฟิเตอร์องโก้มนเปลลูกสไลบานจูปิเวซาตกมูจิมวยกรมเนสมาจัดนังสังคมซีเวลได้ทัวร์การในสตรีนังกมาไรในกัมพูชียังดับสกเรดิการระบอบซุงสุพีรีปีแคทซิมเรียบแพทย์เจียระบอบโลกประเทศในทับไดสรามเร็กลูกสไลมิเชลโอบามาในประเทศไทยสายตีมาพายมวยมีเดียนี้บ้านสดับปีปัญหาตกลำบากระบอบเขมรสไลในกัมพูชีบรรทอปีลูกสไลบ้านเตยตุสนาหนังจูบตัวจิมวยหนังเขมรสไลในวิทยาลัยฮอนไซน์ประสาทบักกงได้ทัดในจีกรองซิมเรียบขนมแคทซิมเรียบขนมโกลดายเลิกสวยการวิธีอบรมกรมร้องประดับเอาก้าเอาสไลบ้านศึกษาหรือ Let's Girls ลูกสไลบนในฮอนไซน์กับบานออบดำน้ำเตยบำเพ็ญตุสนาเกิดในวิทยาลัยฮอนไซน์ประสาทบากงจิมวยลูกสไลมิเชลโอบามาผ่องได้ลูกสไลจังปีบานสดับปีตกลำบากนังกระไดสมัยระบบเขมรสไลประมาณดับมวยเนี้ยได้ในสลาเดนูเขมรสไลแตงนูเพียรชาติบานเรียบรับท้าตกลำบากขนมการศึกษาระบบปูเก้คือแกะตรงนังจุ่มไงเพลปีพระโมกสลาดินกลางปีเตอร์ตุสนาเกิดในสลาดินหายลูกสไลมิเชลโอบามาบานเตอร์สันทาเกียโซฟิเตลดำใบประดาสันตรกถาดอลกรมเนสมาจัดตีแผงเงียพิสคอประมาณ70แหนขนมสันตรกถานุลูกสไลมิเชลบานเลิกล้างปีกลดำไหลดับบานโมปิกาประดาการศึกษาดอลกมารีลูกสไลมิเชลโอบามาบานแถลงท้าในเป็นกมาได้ตัวบานการศึกษาในเป็นเกเรียนอ่านสอเซหนังกัดเบียบดอลเอาเกในมาโชบายได้เกตรกาสำหรับลางนิเจปีเพียบอาจจะติดทัวให้เตรียมเตี้ยและคณะสมาพิบขี้วิจุยเอาเกโจรวมขนมชีวิตในโยบายในประเทศระบบเกจับเอาเมดักนอมระบบเกตัวเขาเตอให้เอาเปรียบนิ้วอเมริกาพลัดโดในเป็นสิ่งใดตรกาหนังการจังบานระบบเกมันตรบ้านดมปิง Call for change when their needs and aspirations aren't being met.ขนมลูกสไลมิเชลก็บานบรรเจท้าซาระบลูกสไลแต่การเขมรสไลในกัมพูชีคือกลุ่มโรง Let's Girls มีบำนองประดาเอากมาเรย์ตัวบานในสำเร็จมวยในขนมสากมนั่งในขนมประเทศระบอบกีก้าวปิดไลน์สันตรกถาหายลูกสไลแพทย์เจียโลกประเทศในทับไดโอบามาบานสัมเปะจุบเรียบเลี้ยแหนเจ้ารวมตามระเบียบขมายโดยบรรทอเตยประจุมตกมูจิมวยในกรมแหนสมาชิกในสังคมซีเวลในกัมพูชีได้ทำการเงี้ยเลยวิสัยสตรีในกมากูจะรีบจุนทาลูกสไลมิเชลโอบามาบานพลายขนมดำนาตุสนาเกิดแต่การประเทศญี่ปุ่นมนหมกดอลกัมพูชีท้ามินกมาไรจำนวน60 ปีเลียนในตู้แตงปิภพโลกได้แปะกันด้านในปุเกทัดขนมเวจมตงกำปงทัดเนื้อกลายสลาดินกมาไรมันเสมียนเอาการภายในเศรษฐกิจหายเงยรงครัวนังจุ่มกือเอสการรีบการได้บังคับนังตุ่มรงดอไตเตียในอำเภอหังษาตามการรกเคยดอกบัตรนีกีปิภพโลกการศึกษาในวิทยาลัยมือช้ำมีการแตะตงนังกำน้ำจำนวนดับประเบยเพียร้อยในการอาจโรประบ้านดอกบัตรมาไรในปีอนาคตบรรทปีการเงียดำใบเลิกสวยกลุ่มร้องประดาเอาการเอาสไลบานศึกษาหรือ Let's Girls ลูกสไลมิเชลกับบานอันเชิญเตยตุสนาประสาทองโกบวดได้ชีสมบัติบัพทวระบกัมพูชีผ่องได้ลูกสไลตีมวยอเมริกนังจะจังปีกัมพูชีในไงตีมาไพ่ปีมีเนียสไอนี้บรรทปีบานหมดดอลแคทซิมเรียบการปีจบไงซอกตีมาไพ่มีเนีย
ខ្ញុំស៊ូងសុភារី RFE ពីខេត្តសៀមរាប ចំណែកក្រុមអ្នកមានចំនួនដីធ្លីនៅក្នុងរាជធានីភ្នំពេញប្រមាណជា50នាក់នៅព្រឹកថ្ងៃស្អែកនេះបានប្រមូលផ្ដុំគ្នាជាថ្មីនៅពីមុខស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាដើម្បីស្នើសុំលោកស្រីទី1អាមេរិក Michelle Obama ជួយអន្តរាគមន៍ដល់លែងស្ត្រីបង្កក់និងបញ្ចប់បញ្ហាចំនួនដីធ្លីរបស់ពួកគេស្របពេលដែលលោកស្រីទី1អាមេរិកកំពុងមានវត្តមាននៅឯខេត្តសៀមរាបតំណាងអ្នកតវ៉ាបានបញ្ជាក់ថាដោយសារពួកគេមិនមានលទ្ធភាពទៅស្វែងរកការអន្តរាគមន៍ដោយផ្ទាល់ពីលោកស្រីទើបសម្រេចប្រមូលផ្ដុំគ្នានៅពីមុខស្ថានទូតបែបនេះវ៉ាន់សុគន្ធារាយការណ៍ នេះគឺជាលើកទី2ហើយដែលប្រជាពលរដ្ឋមានចំនួនដីធ្លីមកពីសហគមន៍នានានៅក្នុងទីក្រុងភ្នំពេញបានមកប្រមូលផ្ដុំគ្នាជាថ្មីនៅពីមុខស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏មិនខុសពីលើកមុនដែរការជួបជុំរបស់ពួកគេនៅពេលនេះគឺនៅក្នុងគោលបំណងស្នើសុំឲ្យលោកស្រី Michelle Obama ឲ្យជួយអន្តរាគមន៍ដើម្បីដោះលែងស្ត្រីបង្កក់ព្រះសង្ឃនិងសកម្មជនគណបក្សសង្គ្រោះជាតិផ្សេងទៀតចេញពីពន្ធនាគារម្យ៉ាងទៀតគឺដើម្បីជំរុញរដ្ឋាភិបាលកម្ពុជាដោះស្រាយបញ្ចប់បញ្ហាចំនួនដីធ្លីរបស់ពួកគេឲ្យបានចាប់ផងដែរលោកស្រីទី1អាមេរិក Michelle Obama បានធ្វើដំណើរដល់ខេត្តសៀមរាបកាលពីយប់ថ្ងៃសុក្រនៅក្នុងដំណើរទស្សនកិច្ចនៅកម្ពុជាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22មីនាចុងសប្តាហ៍នេះអាជ្ញាការរដ្ឋទូតនិងមន្ត្រីទូតជាន់ខ្ពស់ផ្សេងទៀតរបស់អាមេរិកប្រចាំនៅកម្ពុជាបានធ្វើដំណើរចេញទៅទទួលលោកស្រី Michelle Obama ដោយផ្ទាល់នៅខេត្តសៀមរាបដែលនេះធ្វើឲ្យការប្រមូលផ្ដុំរបស់ក្រុមអ្នកមានចំនួនដីធ្លីនៅថ្ងៃនេះមិនបានជួបមន្ត្រីទូតណាមួយនោះទេក្រៅតែពីសន្តិសុខយាមស្ថានទូតប៉ុណ្ណោះទោះជាបែបនេះក្តីលោកច័ន្ទពុទ្ធិស័កតំណាងប្រជាពលរដ្ឋមានចំនួនដីធ្លីនៅក្នុងតំបន់បង្កក់បានបញ្ជាក់ថាលោកក៏បានដឹងថាលោកស្រី Michelle Obama កំពុងមានវត្តមាននៅខេត្តសៀមរាបដែរក៏ប៉ុន្តែប្រជាពលរដ្ឋមិនមានលទ្ធភាពក្នុងការធ្វើដំណើរទៅកាន់ខេត្តសៀមរាបដើម្បីជួបលោកស្រីដោយផ្ទាល់នោះទេដូច្នេះហើយទើបប្រជាពលរដ្ឋសម្រេចប្រមូលផ្ដុំគ្នានៅពីមុខស្ថានទូតអាមេរិកប្រចាំក្រុងភ្នំពេញនេះបាទតាមលោកច័ន្ទពុទ្ធិស័កទោះបីលោកស្រី Michelle Obama និងមន្ត្រីស្ថានទូតអាមេរិកដទៃទៀតកំពុងនៅឯសៀមរាបក៏ដោយក៏ប៉ុន្តែតាមរយៈការប្រមូលផ្ដុំគ្នានៅពេលនេះលោកជឿជាក់ថាលោកស្រីទី1អាមេរិកនឹងបានដឹងពីការតវ៉ារបស់ពលរដ្ឋទាំងនេះសូមជម្រាបជូនថាលោកស្រី Michelle Obama គឺជាលោកស្រីទី1អាមេរិកនិងដំបូងគេបង្អស់ដែលបានមកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាស្របពេលដែលស្វាមីរបស់លោកស្រីគឺលោក Barack Obama កំពុងកាន់តំណែងជាប្រធានាធិបតីអាមេរិកបច្ចុប្បន្នកាលពីអតីតកាលភរិយារបស់លោក John F Kennedy និងភរិយារបស់លោក Bill Clinton ដែលជាអតីតប្រធានាធិបតីអាមេរិកក៏បានធ្វើដំណើរទស្សនកិច្ចមកកាន់ប្រទេសកម្ពុជាជាបន្តបន្ទាប់ផងដែរក៏ប៉ុន្តែដំណើរទស្សនកិច្ចនៅពេលនោះគឺធ្វើឡើងក្រោយពីស្វាមីរបស់ពួកគេធ្វើជាប្រធានាធិបតីអាមេរិកក្រុមហេតុផលបែបនេះហើយទើបប្រជាពលរដ្ឋមានចំនួនដីធ្លីសង្ឃឹមថាលោកស្រី Michelle Obama នឹងមានឥទ្ធិពលក្នុងការជួយអន្តរាគមន៍ដល់រដ្ឋាភិបាលកម្ពុជាដើម្បីជំរុញឲ្យជួយដោះស្រាយបញ្ហារបស់ពួកគេប្រជាពលរដ្ឋសហគមន៍ជីក្រែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបនៅថ្ងៃអាទិត្យទី22ខែមីនាស្អែកនេះនឹងប្រពៃពិធីបុណ្យខួប6ឆ្នាំនៃព្រឹត្តិការណ៍ប្រាអំពើហិង្សារំលោភសិទ្ធិមនុស្សក្នុងចំនួនដីធ្លីបាញ់បង្ក្រាបកសិករដែលកំពុងច្រូតស្រូវបណ្ដាលឲ្យ4នាក់របួសធ្ងន់និងរួមមានការចាប់ខ្លួនតំណាងសហគមន៍12នាក់ដាក់គុក2ឆ្នាំកាលពីថ្ងៃទី22ខែមីនាឆ្នាំ2009គោលបំណងនៃពិធីបុណ្យនេះគឺដើម្បីបញ្ឈប់អំពើហិង្សានិងទាមទារយុត្តិធម៌នៅក្នុងដំណោះស្រាយដីធ្លីសហគមន៍តាំងសង្កាត់និរោធនិងសង្កាត់ច្បារអំពៅចេញសេចក្តីថ្លែងការណ៍ឆ្លើយតបនឹងសេចក្តីជូនដំណឹងរបស់សាលាខណ្ឌច្បារអំពៅជំវិញបញ្ហាគម្រោងអភិវឌ្ឍព្រែកបារាំងក្នុងសហគមន៍តាំងតាមសេចក្តីថ្លែងការណ៍ដដែលនោះបានឲ្យដឹងថាប្រជាសហគមន៍មិនជំទាស់នឹងគម្រោងអភិវឌ្ឍព្រែកបារាំងទេហើយក៏មិនចង់បានប្រាក់សំណងអ្វីពីគម្រោងដែរប៉ុន្តែប្រជាពលរដ្ឋស្នើសុំយកការអភិវឌ្ឍនៅកន្លែងនិងស្នើសុំឲ្យអាជ្ញាធរខណ្ឌឬសាលាក្រុងភ្នំពេញបង្ហាញប្លង់គោលពង្រីកព្រែកបារាំងរដ្ឋាភិបាលកម្ពុជាបានសម្រេចប្រគល់ភារកិច្ចជូនក្រសួងរាយនឹងធម្មពលជាអ្នកចេញអាជ្ញាប័ណ្ណបូមខ្សាច់និងជាអ្នកទទួលខុសត្រូវគ្រប់បែបយ៉ាងលើការធ្វើអាជីវកម្មខ្សាច់គ្រប់ប្រភេទនៅក្នុងប្រទេសកម្ពុជាសេចក្តីសម្រេចភ្លាមៗនេះត្រូវបានគេមើលឃើញថាជាការបង្កើនវិធានការគ្រប់គ្រងលើការធ្វើអាជីវកម្មបូមខ្សាច់ប្រកបដោយតម្លាភាពប្រសិទ្ធភាពនិងដើម្បីបំបត្តិនៅការធ្វើអាជីវកម្មបូមខ្សាច់បែបអនាធិបតេយ្យនាពេលកន្លងមកវ៉ាសំណប់រាយការណ៍សេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលកម្ពុជាទើបតែបានធ្លាក់មកកាលពីថ្ងៃទី20មីនាម្សិលមិញដោយបានសម្ដៅបិទបញ្ចប់នៅរាល់ការគ្រប់គ្រងការធ្វើអាជីវកម្មរាយបែបអនាធិបតេយ្យនិងគ្មានការទទួលខុសត្រូវនាពេលកន្លងមកឬអាចនិយាយបានថាដើម្បីគ្រប់គ្រងការធ្វើអាជីវកម្មបូមខ្សាច់នៅកម្ពុជាប្រកបដោយតម្លាភាពនិងការទទួលខុសត្រូវខ្ពស់នៅក្នុងសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលដែលមានចុះហត្ថលេខារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី20មីនាបានប្រគល់ភារកិច្ចជូនក្រសួងរាយនឹងធម្មពលជាអ្នកចេញអាជ្ញាប័ណ្ណនិងទទួលខុសត្រូវគ្រប់បែបយ៉ាងលើការធ្វើអាជីវ
វកម្មបូមខ្សាច់គ្រប់ប្រភេទដោយកិត្តចាប់តាំងពីពេលដាក់ពាក្យស្នើសុំរហូតដល់ការចេញអាជ្ញាប័ណ្ណហើយរាល់ការចេញអាជ្ញាប័ណ្ណទាំងអស់ក្រសួងរាយនឹងធម្មពលត្រូវចម្លងជូនគណៈកម្មាធិការគ្រប់គ្រងធនធានខ្សាច់និងក្រសួងពាក់ព័ន្ធដែលរួមមានក្រសួងធនធានទឹកនិងអូតូនិយមក្រសួងបរិស្ថានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងសាធារណការជាកំហិតសេចក្តីសម្រេចនេះក៏បានដាក់លក្ខខណ្ឌមិនអនុញ្ញាតឲ្យចេញអាជ្ញាប័ណ្ណបណ្ដោះអាសន្នជាដាច់ខាតហើយក្នុងពេលអនុវត្តការធ្វើអាជីវកម្មគណៈកម្មាធិការគ្រប់គ្រងធនធានខ្សាច់ក្រសួងស្ថាប័នពាក់ព័ន្ធមានសិទ្ធិធ្វើការតាមដានត្រួតពិនិត្យនិងផ្ដល់អនុសាសន៍លើរាល់ចំណុចបច្ចេកទេសគោលការណ៍និងកាតព្វកិច្ចដែលពាក់ព័ន្ធនឹងវិស័យរបស់ខ្លួនជូនដល់ក្រសួងរាយនឹងធម្មពលដើម្បីធ្វើការកែលម្អហើយក្នុងករណីមានភាពអនាធិបតេយ្យធ្ងន់ធ្ងរកើតឡើងប្រធានគណៈកម្មាធិការគ្រប់គ្រងធនធានខ្សាច់មានសិទ្ធិអញ្ជើញរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលឬតំណាងក្រសួងពាក់ព័ន្ធដើម្បីប្រជុំត្រួតពិនិត្យនិងវិតម្លៃកន្លងមកមានក្រុមហ៊ុនប្រមាណជា140ដែលបានទទួលអាជ្ញាប័ណ្ណធ្វើអាជីវកម្មបូមខ្សាច់ពីក្រសួងរាយនឹងធម្មពលហើយភាគច្រើននៃអាជ្ញាប័ណ្ណទាំងនោះបានផុតកំណត់ទៅហើយដែលតម្រូវឲ្យពួកគេមកស្នើសុំអាជ្ញាប័ណ្ណជាថ្មីដែលមានភ្ជាប់លក្ខខណ្ឌតឹងរ៉ឹងជាមួយនឹងផលប៉ះពាល់នៃបរិស្ថានលោកមេងសាធិរាអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFP ថានឹងមានកិច្ចប្រជុំមួយនាថ្ងៃច័ន្ទខាងមុខនេះបន្ទាប់ពីមានសេចក្តីសម្រេចពីរាជរដ្ឋាភិបាលកម្ពុជាក្រុមការងាររៀបចំសៀវភៅស្តីពីការប្រឆាំងអំពើពុករលួយកំពុងត្រៀមបញ្ចូលសៀវភៅនោះទៅក្នុងកម្មវិធីអប់រំចំណេះទូទៅកម្រិតមធ្យមសិក្សាបឋមភូមិនៅទូទាំងប្រទេសកម្ពុជាសម្រាប់បរិវេណកាលថ្មីការអាងដូចនេះរបស់អ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាកម្ពុជាត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃស្អែកនេះបន្ទាប់ពីអង្គភាពប្រឆាំងអំពើពុករលួយបានបង្រៀនសាកល្បងនៅមេរៀនស្តីពីការប្រឆាំងអំពើពុករលួយសម្រាប់ថ្នាក់ទី7ទី8និងទី9នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញកាលពីដើមខែមិនិនានេះប្រធានបទផលប៉ះពាល់នៃទំនប់វារីអគ្គិសនីលើអនាគតទន្លេមេគង្គនឹងត្រូវលើកយកមកពិភាក្សានៅថ្ងៃអាទិត្យស្អែកនេះចាប់ពីវេលាម៉ោង 8 ព្រឹករហូតដល់ម៉ោង 12 ថ្ងៃត្រង់នេះគឺជាប្រធានបទក្នុងវេទិកាទិវាទឹកពិភពលោកដែលរៀបចំដោយបណ្ដាញយុវជនកម្ពុជានៅសាកលវិទ្យាល័យ Zaman បើតាមលោកទឹមម៉ាឡៃប្រធានបណ្ដាញយុវជនកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិថាវេទិកានៅថ្ងៃស្អែកនេះមានគោលបំណងផ្សព្វផ្សាយឲ្យយុវជនបានដឹងពីផលប៉ះពាល់ចំពោះការកសាងសង់ទំនប់វារីអគ្គិសនីនៅតាមបណ្ដាទន្លេមេគង្គហើយវេទិកានេះនឹងក្លាយជាវេទិកាមួយដើម្បីប្រជាពលរដ្ឋសហគមន៍ដែលរស់នៅតាមបណ្ដោយទន្លេមេគង្គបង្ហាញពីក្តីកង្វល់របស់ខ្លួនផងដែរនៅតំបន់ជនបទរបស់ប្រទេសកម្ពុជាមានទឹកស្អាតប្រើប្រាស់ប្រមាណតែជាង 50% តែប៉ុណ្ណោះហើយកង្វះទឹកស្អាតប្រើប្រាស់បានបណ្ដាលឲ្យប្រជាជនរងនៅជំងឺផ្សេងៗពិសេសគឺកុមារក្នុងនោះមានកុមារប្រហែល 1000 នាក់បានស្លាប់នៅក្នុងមួយឆ្នាំដោយសារតែទឹកមិនស្អាតនិងជំងឺរាគនេះបើតាមការអះអាងរបស់មន្ត្រីនៃអង្គការ UNICEF កម្ពុជាហេឧត្តមរីកានៅកម្ពុជាទឹកស្អាតមិនទាន់ត្រូវបានផ្គត់ផ្គង់បានគ្រប់គ្រាន់នៅឡើយទេនៅទីជនបទប្រព័ន្ធទឹកស្អាតប្រមាណជា 50% ប៉ុណ្ណោះដែលបានផ្ដល់សេវាកម្មជូនដល់ប្រជាពលរដ្ឋហើយនៅទីជនបទនិងតំបន់ជាយក្រុងប្រព័ន្ធទឹកស្អាតក៏នៅមានការខ្វះខាតដែរការប្រើប្រាស់ទឹកគ្មានអនាម័យនិងមិនបានសម្លាប់មេរោគឬបាក់តេរីបានធ្វើឲ្យប្រជាពលរដ្ឋទទួលរងនូវជំងឺផ្សេងៗពិសេសគឺជំងឺរាគរូសតាមរបាយការណ៍បានបង្ហាញថាអ្នកដែលបានរងគ្រោះច្រើនជាងគេគឺកុមារពលគឺកុមារខ្មែរប្រមាណជាមធ្យម 1000 នាក់ក្នុងមួយឆ្នាំបានបាត់បង់ជីវិតដោយសារតែជំងឺរាគរូសដែលបណ្ដាលមកពីការប្រើប្រាស់និងទទួលទានទឹកមិនស្អាតនេះបើតាមការបញ្ជាក់របស់លោកមាសប៊ុនលីមន្ត្រីរបស់អង្គការ UNICEF កម្ពុជាតាមមន្ត្រីរូបនេះដើម្បីឲ្យសេវាកម្មទឹកស្អាតបានផ្គត់ផ្គង់ដល់ប្រជាពលរដ្ឋគ្រប់គ្នាក្រសួងអភិវឌ្ឍជនបទនិងអង្គការពាក់ព័ន្ធនានាត្រូវធ្វើការច្រើនជាងមុនដើម្បីចែកចាយសេវាកម្មទឹកស្អាតឲ្យដល់មូលដ្ឋាននិងទីជនបទដាច់ស្រយាលគឺធ្វើឲ្យមាននិរន្តរភាពចំពោះការគ្រប់គ្រងនិងផ្គត់ផ្គង់ទឹកស្អាតមិនតែប៉ុណ្ណោះលោកមាសប៊ុនលីបានរំលឹកថាប្រជាពលរដ្ឋខ្លួនឯងក៏ត្រូវតែផ្លាស់ប្ដូរឥរិយាបថនិងប្រយ័ត្នប្រយែងចំពោះការថែរក្សាសុខភាពនិងអនាម័យសម្រាប់ទិវាទឹកប្រទេសកម្ពុជាឆ្នាំ 2015 នៅថ្ងៃទី21 មីនានេះអង្គការ UNICEF និងក្រសួងអភិវឌ្ឍជនបទព្រមទាំងអង្គការសុខភាពពិភពលោកបានរៀបចំការពិភាក្សាក្រោមប្រធានបទទឹកនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនមានអ្នកចូលរួមប្រមាណជា 200 នាក់សុទ្ធសឹងតែជាសិស្សនិងនិស្សិតគោលបំណងនៃសិក្ខាសាលានេះគឺដើម្បីជំរុញឲ្យយុវនិស្សិតយល់ដឹងអំពីការប្រើប្រាស់ទឹកស្អាតនិងធ្វើយ៉ាងណាដើម្បីបញ្ឈប់ជំងឺរាគរូសនិងទឹកគ្មានមេរោគបន្ទាប់ពីបានចូលរួមសិក្ខាសាលាពេញមួយព្រឹកពួកគេនឹងធ្វើទស្សនកិច្ចទៅកាន់គម្រោងទឹកសហគមន៍ដែលមានលក្ខណៈច្នៃប្រឌិតមានឈ្មោះថាគម្រោងទឹកស្អាត 1001 នៅក្នុងឃុំក្រាំងជើស្រុកស្អាងខេត្តកណ្ដាលគ
គួរជម្រាបជូនដែរថាគម្រោងនេះបានផ្ដល់ជម្រើសទឹកស្អាតសម្រាប់បរិភោគដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ដែលរងផលប៉ះពាល់ពីសារជាតិអាសេនិកគម្រោងទឹកស្អាត1001បានផ្គត់ផ្គង់ទឹកនៅក្នុងតម្លៃសមរម្យដល់ប្រជាពលរដ្ឋចំនួន821គ្រួសារនិងផ្ដល់ទឹកដោយឥតគិតថ្លៃដល់សិស្សប្រមាណ 2000 នាក់នៅតាមសាលាមួយចំនួនផងដែរយើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសស៊ីរីលងខ្លួននៅក្នុងសង្គ្រាមស៊ីវិលអស់ជាង4ឆ្នាំស្លាប់ជីវិតមនុស្សអស់ជាង 215,000 នាក់ស៊ីរីកំពុងតែរងគ្រោះមួយជាន់ទៀតក្នុងអំពើហិង្សាដែលផ្ដាច់ជីវិតមនុស្សរាប់សិបនាក់ប្រឈមមុខនឹងកម្លាំងសង្គ្រោះរបស់ទាហានស៊ីរីនិងកងយុទ្ធជនគួតពួកអង្គការអ៊ីស្លាមបានបើកការវាយប្រហារទ្រង់ទ្រាយធំមួយគួរឲ្យភ្ញាក់ផ្អើលនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះអំពើហិង្សាដែលបានជំរុញឲ្យមានជនស៊ីរីភៀសខ្លួនកាន់តែច្រើនហើយបើតាមអ្នកទទួលខុសត្រូវអឺរ៉ុបផ្នែកប្រចាំភេរវនិយមអាចមានពួកជីហាតបន្លំខ្លួនក្នុងចំណោមជនភៀសខ្លួនផងដែរអៀងសុកមិញជួនព័ត៌មានពិស្ដាប៉ុន្មានសប្តាហ៍ចុងក្រោយនេះកងកម្លាំងរបស់រដ្ឋាភិបាលស៊ីរីបានវាយកម្លាំងរុញច្រានពួកអ៊ីស្លាមជ្រុលនិយមអង្គការអារ៉ាប់អ៊ីស្លាមនិងពួកភេរវនិយមអាល់ណូស្ត្រាស្និទ្ធនឹងអ៊ៃកាយដាក៏ប៉ុន្តែស្របទៅនៅថ្ងៃម្សិលមិញនេះពួកជីហាតរដ្ឋអ៊ីស្លាមបានស្ទុះងើបមកវាយប្រហារប្រឆាំងនឹងប៉ុស្តិ៍ត្រួតពិនិត្យជាច្រើនកន្លែងក្នុងផ្ទៃប្រទេសក្នុងពេលតែមួយមិនថាជាកន្លែងដែលគ្រប់គ្រងដោយរបបលោកបាសាអាល់អាសាដឬក៏ដោយក្រុមប្រដាប់អាវុធគឿកទេបើតាមអង្គការសិទ្ធិមនុស្សស៊ីរីមានស្លាប់យ៉ាងហោចណាស់70នាក់នៅថ្ងៃម្សិលមិញនៅក្នុងការវាយប្រហារនេះនិងនៅក្នុងភេរវកម្មអត្តឃាតនៅក្នុងខេត្តមូស៊ូលជាយុទ្ធសាស្ត្រនៃភាគឦសាននៃប្រទេសជាប់ព្រំប្រទល់ជាមួយនឹងប្រទេសអ៊ីរ៉ាក់ដែលជាទីតាំងគ្រប់គ្រងមួយភាគធំដោយកងកម្លាំងគឿកនិងកងទ័ពរបស់រដ្ឋាភិបាលស៊ីរីភេរវកម្មប្រឆាំងនឹងក្រុមគឿកកំពុងតែប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីបានសម្រាប់ជីវិតមនុស្សយ៉ាងហោចណាស់50នាក់ភាគច្រើនជាជនស៊ីវិលលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិបានចេញមុខថ្កោលទោសការវាយប្រហារភេរវកម្មនេះមុនគេហើយហេតុការណ៍ហិង្សាលើសមរភូមិបានផ្ទុះសកម្មភាពឡើងវិញក្នុងខណៈដែលជនភៀសខ្លួនសង្គ្រាមមានកាន់តែច្រើនចំនួនអ្នកសុំសិទ្ធិជ្រកកោនទៅសហភាពអឺរ៉ុបបានកើនឡើងដល់ទៅ 44% នៅក្នុងចំណោមនោះបើតាមការិយាល័យស្ថិតិរបស់អឺរ៉ុបជិតពាក់កណ្ដាលតែងតែបានទទួលចម្លើយជាវិជ្ជមានក្រោមហេតុផលមនុស្សធម៌ជាកាតព្វកិច្ចមួយក៏ប៉ុន្តែទន្ទឹមនឹងនោះអ្នកសម្របសម្រួលរបស់សហភាពអឺរ៉ុបផ្នែកប្រយុទ្ធប្រឆាំងនៅអំពើភេរវនិយមក៏បានទាញសញ្ញាអាសន្នរំលឹកដល់ភ្នាក់ងារព្រំដែនអឺរ៉ុបទាំងអស់ឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ខ្លាចមានជនជីហាតអង្គការរដ្ឋអ៊ីស្លាមបន្លំខ្លួនក្នុងចំណោមជនភៀសខ្លួនដើម្បីជ្រៀតចូលមកដល់អឺរ៉ុបអ្នកសម្របសម្រួលសញ្ជាតិបែលហ្សិកនេះបានអះអាងថាអ្វីបើការវាយប្រហារភេរវកម្មប្រឆាំងនៅនឹងអឺរ៉ុបមានលក្ខណៈជាបុគ្គលប្រកាសខ្លួនជាអង្គការរដ្ឋអ៊ីស្លាមមែនក៏ប៉ុន្តែអឺរ៉ុបប្រឈមខ្លាំងនឹងភេរវកម្មទ្រង់ទ្រាយធំដោយសកម្មភាពរបស់ពួកអ៊ៃកាយដាជានិច្ចនេះគឺជាលើកទី1ហើយចាប់តាំងពីខែមេសាឆ្នាំ2012មកដែលប្រទេសមហាអំណាចសេដ្ឋកិច្ចអាស៊ីទាំង3បានជួបពិភាក្សាគ្នាការជួបជុំគ្នានេះមិនមែនក្នុងទិសដៅស្វែងរកកិច្ចព្រមព្រៀងសេដ្ឋកិច្ចនោះទេប៉ុន្តែគឺក្នុងទិសដៅផ្សះផ្សាគ្នាទាក់ទិនទៅនឹងចំនួនជាច្រើនដែលប្រទេសទាំង3មានការថ្នាក់ថ្នាក់នឹងគ្នាចំនួនប្រវត្តិសាស្ត្រនិងដែនដីរវាងប្រទេសទាំង3បានជំរុញឲ្យប្រជាជនអ្នកមានគំនិតជាតិនិយមនៅក្នុងបណ្ដាប្រទេសទាំងនេះមានចិត្តពុះកញ្ជ្រោលស្អប់ខ្ពើមគ្នាកាន់តែខ្លាំងការជួបប្រជុំគ្នាលើកនេះបានផ្ដល់ជាសញ្ញាវិជ្ជមានព្រោះថាគ្រប់គ្នាចេះតែព្រួយបារម្ភថានឹងអាចផ្ទុះជាចំនួនយោធាបើសិនបញ្ហានេះនៅតែបន្តរ៉ាំរ៉ៃទៅមុខទៀតបន្តិចទៀតនេះយើងនឹងមានអន្តរាគមន៍ពីម៉ោងពិសេសជំវិញប្រធានបទនេះប្រធានាធិបតីអ៊ីរ៉ង់លោកហាសានរ៉ូហានីបាននិយាយនៅថ្ងៃស្អែកនេះថាបើទោះបីជាភាពខុសគ្នានៅតែមាននៅក្នុងកិច្ចពិភាក្សាស្តីពីនុយក្លេអ៊ែរជាមួយនឹងពួកលោកខាងលិចក៏ដោយក៏គ្មានបញ្ហាណាដែលមិនអាចដោះស្រាយបាននោះទេលោកបាននិយាយទៅកាន់សារព័ត៌មានថាខ្ញុំជឿជាក់ថាកិច្ចព្រមព្រៀងប្រកាសជាអាចសម្រេចឡើងបានគ្មានអ្វីដែលមិនអាចដោះស្រាយនោះទេហើយភាគីឯទៀតត្រូវតែធ្វើការសម្រេចចិត្តចុងក្រោយរបស់ខ្លួនដែលឡាយប្រឈមមុខនឹងអំពើហិង្សាផ្លូវភេទចាប់រំលោភស្ត្រីកើនឡើងឥតឈប់ឈរនៅក្នុងប្រទេសរដ្ឋាភិបាលបានសម្រេចនៅថ្ងៃនេះដាក់កម្រិតឲ្យមានការជ្រើសប៉ូលីសជាស្ត្រីភេទ1/3នៃភ្នាក់ងារប៉ូលីសរបស់ឥណ្ឌាជ្រើសថ្មីគឺជាស្ត្រីយើងស្ដាប់អៀងសុកមិញសេចក្តីសម្រេចដែលក្រុមប្រឹក្សានាយករដ្ឋមន្ត្រីឥណ្ឌាទើបប្រជុំអនុម័តនេះគឺជាចំណែកមួយនៃវិធានការពង្រឹងច្បាប់សន្តិសុខសុវត្ថិភាពប្រឆាំងនឹងការរំលោភបំពានផ្លូវភេទទៅលើស្ត្រីនិងមានកម្មវត្ថុបញ្ជ្រាបក្នុងជួរប៉ូលីសអំពីអំពើហិង្សាលើស្ត្រីចាប់តាំងពីពេលនេះតទៅនៅក្នុងចំណោមភ្នាក់ងារប៉ូលីសជ្រើសរើសថ្មី3នាក់មានយ៉ាងហោចណាស់ម្នាក់ជាភេទស្រីកូតាបុគ្គលិកប៉ូលីសដោយឈរផ្អែកលើភេទនឹងត្រូវអនុវត្តនៅក្នុងក្របខ័ណ្ឌជ្រើសរើសបុគ្គលិកថ្នាក់ភ្នាក់ងារប៉ូលីសដល់ថ្នាក់អធិការរងនៅទូទាំងប្រទេសរាប់ទាំងរដ្ឋធានី New Delhi ផង
សូមបញ្ជាក់ថាមកគិតមកទល់នឹងបច្ចុប្បន្ននេះស្ត្រីតំណាងឲ្យតែ 8% ប៉ុណ្ណោះនៅក្នុងជួរប៉ូលីសរបស់ឥណ្ឌាជាមួយនឹងកូតាថ្មីនេះមានស្ត្រីយ៉ាងតិច 1000 នាក់ក្នុងមួយឆ្នាំនឹងបានទទួលយុវសាស្ត្រនឹងការងារជាប៉ូលីសហើយថ្មីត្បិតតែជាចំនួនតិចតួចនៅឡើយមែនក៏ប៉ុន្តែឥណ្ឌាអាចរត់តាមពិភពលោកជាបណ្ដាដែលអាចបង្កើនចំនួនស្ត្រីនៅក្នុងសេវាប៉ូលីសបាន 1% នៅជារៀងរាល់ឆ្នាំតាមរយៈវិធានការនេះរដ្ឋាភិបាលឥណ្ឌាសង្ឃឹមថាស្ត្រីនឹងមានទំនុកចិត្តច្រើនជាងមុនមិនខ្លាចនឹងស្វះស្វែងរកអន្តរាគមន៍ពីប៉ូលីសនៅពេលចាំបាច់ជាច្រើនឆ្នាំមកហើយដែលរដ្ឋាភិបាលឥណ្ឌាបានខិតខំបញ្ជ្រាបប៉ូលីសឲ្យយកចិត្តទុកដាក់ស្ដាប់និងទទួលពាក្យបណ្ដឹងពលរដ្ឋដែលរងការចាប់រំលោភក៏ប៉ុន្តែជាទូទៅនឹងភាគច្រើនប៉ូលីសបែរជាបង្ខំឲ្យជនរងគ្រោះបិទមាត់សំងំស្ងៀមឬក៏ខ្លះចោទប្រកាន់តបទៅវិញថាជាអ្នកដែលធ្វើឲ្យគេទ្រាំមិនបានក្រោយហេតុការណ៍ចាប់រំលោភជាក្រុមនៅលើស្ត្រីនិស្សិតស្រីកាលពីចុងឆ្នាំ 2012 មានសេវាពិសេសបានដាក់ឲ្យដំណើរការនៅប៉ុស្តិ៍ប៉ូលីសរងចាំទទួលរាល់ពាក្យបណ្ដឹងចាប់រំលោភក្រុមការងារនេះមានប៉ូលីសម្នាក់ជាស្រីដូច្នេះបញ្ជាក់បានយ៉ាងច្បាស់ថាមានខ្វះប៉ូលីសស្ត្រីខ្លាំងណាស់នៅក្នុងការបំពេញបេសកកម្មនេះយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅសង្ហបុរីស្ថានភាពជំងឺរបស់ស្ថាបនិកសង្ហបុរីលោកលីគួនយូកាន់តែដុនដាបទៅនេះបើតាមសម្ដីរបស់រដ្ឋាភិបាលនៅថ្ងៃស្អែកនេះនៅក្នុងឱកាសដែលការសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យរបស់លោកលីបានឈានដល់អាទិត្យទី 7វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភាពប្រចាំថ្ងៃរៀបចំដោយអឹមរចនាថ្ងៃនេះរចនាបានសម្ភាសជាមួយនឹងលោកអឹងគង្ជិតមន្ត្រីអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរៀបចំដោយមុំពិសីដែលអធិប្បាយអំពីចិនជប៉ុនកូរ៉េខាងត្បូងបើកជំនួបប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសជាលើកទី1បន្តមកទៀតលោកអ្នកបានស្ដាប់នីតិបទយកការរបស់អឹមណាវិនដែលនឹងជម្រាបជូនលោកអ្នកអំពីមានមនុស្សច្រើនឡើងបាននាំគ្នាទៅការពារអារ៉ែងហើយនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះមុំពិសីនឹងលើកឡើងអំពីដំណើរកម្សាន្តនៅទីក្រុងប៉ារីភ្ញៀវប្រចាំថ្ងៃជាប្រចាំថ្ងៃរបស់យើងនៅថ្ងៃស្អែកនេះគឺលោកអឹងគង្ជិតមន្ត្រីអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងនៅក្នុងបទសម្ភាសន៍ជាមួយនឹងវិទ្យុបារាំងអន្តរជាតិលោកអឹងគង្ជិតបានរៀបរាប់ប្រាប់អំពីហេតុការណ៍ចុះរើផ្ទះរបស់ប្រជាពលរដ្ឋនៅស្រុកបទុមសាគរខេត្តកោះកុងពីសំណាក់ក្រុមសន្តិសុខនៃក្រុមហ៊ុនចិន Union Development Group លោកអឹងគង្ជិតបានអំពាវនាវដល់គណៈកម្មការអន្តរក្រសួងឲ្យរៀបចំជំនួបរវាងភាគីពាក់ព័ន្ធដើម្បីដោះស្រាយចំនួនដីធ្លីនេះឲ្យបានឆាប់តទៅនេះជាបទសម្ភាសន៍រវាងអឹមរចនានិងលោកអឹងគង្ជិតសូមអញ្ជើញស្ដាប់សូមជម្រាបសួរលោកអឹងគង្ជិតចាបានជំរាបសួរបាទចានាងខ្ញុំសូមអរគុណលោកដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិជាថ្មីម្ដងទៀតនៅថ្ងៃនេះលោកអឹងគង្ជិតចំនួនដីធ្លីរវាងប្រជាពលរដ្ឋនៅស្រុកបទុមសាគរខេត្តកោះកុងជាមួយនឹងក្រុមហ៊ុនចិន Union Development Group នឹងបានកក្រើកឡើងវិញហើយនៅថ្ងៃនេះជាចំនួនដែលនាំទៅដល់ការរុះរើផ្ទះរបស់ប្រជាពលរដ្ឋពីសំណាក់ក្រុមសន្តិសុខរបស់ក្រុមហ៊ុនចិនថែមទៀតផងលោកអឹងគង្ជិតដែលបានតាមដានព្រឹត្តិការណ៍នេះជាប់លាប់អាចជម្រាបជូនលោកដែលស្ដាប់បានទេអំពីហេតុការណ៍នេះចាសូមជើញបាទសូមអរគុណវិទ្យុអន្តរជាតិបារាំងជាដំបូងខ្ញុំសូមគោរពប្រិយមិត្តអ្នកស្ដាប់វិទ្យុអន្តរជាតិបារាំងទាំងអស់ជាទីគោរពរាប់អានបាទដូចកញ្ញាបានសួរខ្ញុំបាញ់មិញនេះអង្គការលីកាដូបានតាមដានយ៉ាងដិតដល់ទៅលើការអនុវត្តគម្រោងរបស់ក្រុមហ៊ុនចិន Union Development Group ដែលបានទទួលការអនុញ្ញាតពីរដ្ឋាភិបាលនៅស្រុកបទុមសាគរខេត្តកោះកុងនៅក្នុងការអនុវត្តគម្រោងរបស់ក្រុមហ៊ុននេះយើងឃើញថាក្រុមហ៊ុនមានសកម្មភាពរុះរើផ្ទះប្រជាពលរដ្ឋជាច្រើនដងហើយបាទជាក់ស្ដែងដូចព្រឹកមិញនេះក្រុមហ៊ុនមានតំណាងម្នាក់ឈ្មោះវរៈហើយនឹងក្រុមសន្តិសុខចំនួន33នាក់បាននាំគ្នាទៅរុះរើផ្ទះប្រជាពលរដ្ឋចំនួន5ផ្ទះនៅចំណុចភូមិតនូនឃុំតនូនស្រុកបទុមសាគរប្រជាពលរដ្ឋទាំងនេះបានសាងសង់ផ្ទះសម្រាប់ប្រកប
នឹងចាំដីស្រែរបស់គាត់ដែលគាត់ប្រកបការងារកសិកម្មអញ្ចឹងយើងឃើញថាការអនុវត្តរបស់ក្រុមហ៊ុននេះគឺផ្ទុយទៅនឹងសជណលេខ315ចុះថ្ងៃទី19ខែកុម្ភៈឆ្នាំ 2014 របស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបានណែនាំឲ្យក្រុមហ៊ុនត្រូវប្រឹងប្រែងចរចាជាមួយនឹងប្រជាពលរដ្ឋដែលនៅសេសសល់ដែលមិនទាន់ដោះស្រាយនិងទទួលសំណងចា៎មានការប៉ះទង្គិចគ្នាហិង្សាកើតឡើងទេលោកនៅព្រឹកមិញនេះចា៎បាទប្រជាពលរដ្ឋគាត់ខំរារាំងឬក៏អង្វរកទៅតំណាងក្រុមហ៊ុននិងសន្តិសុខប៉ុន្តែពួកគាត់មានគ្នាតិចហើយក្រុមហ៊ុនតែងតែនាំសន្តិសុខដែលមានដំបងមានឧបករណ៍មានរណាមានញញួរដែលចុះទៅរុះរើផ្ទះហ្នឹងធ្វើឲ្យពួកគាត់មិនអាចរារាំងដំណើរការរុះរើផ្ទះរបស់ប្រជាពលរដ្ឋនៅក្នុងចំណុចភូមិកណ្ដូលនេះបានទេហើយសូមបញ្ជាក់ផងដែរថាកាលពីខែមករាឆ្នាំ 2014 ក្រុមហ៊ុនបានប្រើកម្លាំងសន្តិសុខទៅរុះរើផ្ទះប្រជាពលរដ្ឋអស់45ខ្នងមានការដុតបំផ្លាញមានការឈូសឆាយផលដំណាំប្រជាពលរដ្ឋហើយរយៈពេល1ឆ្នាំមកនេះគឺការឈូសឆាយទាំងអស់នោះគឺអត់ទាន់បានផ្ដល់សំណងដល់ប្រជាពលរដ្ឋវិញទេហើយកាលពីរយៈពេល2ខែមុននេះគឺនៅថ្ងៃទី22មករាឆ្នាំ 2015 នេះក្រុមហ៊ុនក៏បានចុះទៅរុះរើផ្ទះប្រជាពលរដ្ឋចំនួន10ផ្ទះទៀតនៅចំណុចភូមិតនូនឃុំតនូននេះដែលពួកគាត់សាងសង់ដើម្បីចាំដីស្រែរបស់គាត់សម្រាប់បង្កបង្កើនផលហើយដីស្រែទាំងនោះពួកគាត់អត់ទាន់បានទទួលសំណងមួយកាក់មួយសេនពីក្រុមហ៊ុននៅឡើយទេបាទចានិយាយដល់ព្រឹត្តិការណ៍រុះរើផ្ទះរបស់ប្រជាពលរដ្ឋពីសំណាក់ក្រុមហ៊ុនចិនកាលពីខែមករាកន្លងទៅនឹងក្រុមអង្គការសិទ្ធិមនុស្សបានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសទៅលើសកម្មភាពរបស់ក្រុមហ៊ុនចិនចុះចំពោះព្រឹត្តិការណ៍ថ្មីនេះវិញក្នុងនាមលោកជាមន្ត្រីអង្គការការពារសិទ្ធិមនុស្សដែរតើអ្វីទៅជាព្រឹត្តិកម្មរបស់លោកចាបាទព្រឹត្តិកម្មរបស់យើងជាអង្គការសិទ្ធិមនុស្សយើងមានការថ្កោលទោសទៅលើអំពើដែលសាបព្រោះមកលើប្រជាពលរដ្ឋស្លូតត្រង់ដែលផ្ទុយទៅនឹងការអនុវត្តច្បាប់ការអនុវត្តកិច្ចសន្យាការអនុវត្តលិខិតបទដ្ឋានគតិយុត្តនានាដែលរដ្ឋាភិបាលបានណែនាំកន្លងមកគឺឲ្យក្រុមហ៊ុនត្រូវអនុវត្តការសម្របសម្រួលដោះស្រាយទៅតាមគោលការណ៍សំណងនិងបញ្ឈប់ការឈូសឆាយផលដំណាំប្រជាពលរដ្ឋរុះរើផ្ទះរបស់ប្រជាពលរដ្ឋហើយចំណុចនេះដែលក្រុមហ៊ុនបានបំពេញជាប់មករហូតហើយយើងតែងតែសុំឲ្យក្រុមហ៊ុននិងក្រុមហ៊ុនគោរពនៅលក្ខខណ្ឌនានាកិច្ចសន្យាដែលបានធ្វើជាមួយនឹងរាជរដ្ឋាភិបាលហើយយើងក៏បានអំពាវនាវសុំឲ្យឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអល់ហើយដែលជាប្រធានគណៈកម្មការអន្តរក្រសួងសូមឲ្យមានវិធានការទៅលើក្រុមហ៊ុនចិននឹងដើម្បីបញ្ឈប់នៅការរុះរើផ្ទះរបស់ប្រជាពលរដ្ឋហើយយើងឃើញថាគណៈកម្មការអន្តរក្រសួងពុំបានធ្វើអ្វីដែលជួយដល់ប្រជាពលរដ្ឋស្លូតត្រង់ទាំងនោះបានទេចារហូតមកដល់ពេលនេះបាទចាអញ្ចឹងរហូតមកទល់ពេលនេះនៅមិនទាន់មានដំណោះស្រាយជីដំកំភួនណាមួយនៅឡើយទេលោកបាទមិនទាន់មានទេប៉ុន្តែសង្គមស៊ីវិលបានស្វាគមន៍ទៅលើក្រុមការងារអន្តរក្រសួងដែលកាលពី2សប្តាហ៍មុនបានចុះទៅសិក្សាស្វែងយល់អំពីបញ្ហាដំណោះដែលនៅសេសសល់ហ្នឹងប៉ុន្តែយើងឃើញថាការចុះទៅនឹងមិនបានជួបប្រស័យជាមួយនឹងប្រជាពលរដ្ឋដែលរងគ្រោះប្រជាពលរដ្ឋដែលកំពុងប្រឈមនឹងការបណ្តេញចេញទាំងនោះទេគឺយើងឃើញថាការចុះទៅនឹងគឺមិនមានបានជួយអ្វីជាការសម្រាលដល់ប្រជាពលរដ្ឋនៅរស់នៅក្នុងតំបន់នោះបានធូរស្រាលឡើយបាទចារហូតមកទល់ពេលនេះថាតើការរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់ចំនួននោះមានស្ថានភាពយ៉ាងណាហើយចាបាទប្រជាពលរដ្ឋនៅក្នុងស្រុកបទុមសាគរនិងគិរីសាគរដែលមិនទាន់ចាក់ចេញហើយដែលអង្គការយើងបានស្រង់ទិន្នន័យចុងក្រោយនេះនៅសល់205គ្រួសារដែលមិនទាន់ចាក់ចេញគាត់កំពុងតែមានការព្រួយបារម្ភអំពីសុខភាពការរស់នៅរបស់គាត់ព្រោះមួយថ្ងៃក្រុមហ៊ុនចិនតែងតែទៅនាំកម្លាំងសន្តិសុខជិះកាត់ដឹកកាត់ទៅចូលនៅក្នុងភូមិរបស់គាត់គម្រាមគាត់ឲ្យរុះរើដោយបង្ខំហើយឥឡូវនេះក្រុមហ៊ុនចិនកំពុងប្រើប្រាស់តុលាការសេចក្តីសម្រេចតុលាការដើម្បីឲ្យតុលាការអនុវត្តបទបញ្ជារបស់ខ្លួនឲ្យប្រជាពលរដ្ឋចំនួន47គ្រួសារទៀតឲ្យរុះរើឲ្យបង្ខំឲ្យចេញឲ្យឆាប់នៅក្នុងពេលខាងមុខនេះបាទយើងឃើញថាវិធានការនេះ
គឺផ្ទុយទៅនឹងកិច្ចសន្យារបស់ក្រុមហ៊ុនដែលមានខចែងថាបន្ទាប់ពីប្រជាពលរដ្ឋបានប្តឹងគឺក្នុងពេលនេះគណៈកម្មការអន្តរសួងត្រូវតែខិតខំប្រឹងប្រែងដោះស្រាយដោយជ្រៀលតំបន់នឹងទុកហើយត្រូវដោះស្រាយរយៈពេល3ឆ្នាំបាទក្នុងករណីដែលដោះស្រាយក្នុងអំឡុង3ឆ្នាំហ្នឹងមិនបានសម្រេចគឺតំបន់ដែលត្រូវព្យួរទុកហ្នឹងត្រូវតែជ្រៀលចេញបកលឲ្យប្រជាពលរដ្ឋដែលរស់នៅតាមកាប់ស្របច្បាប់ចា៎ប៉ុន្តែយើងឃើញចិនគឺមិនបានអនុវត្តនៅខសន្យាទាំងនេះទេបាទចាចុះចំហរបស់ប្រជាពលរដ្ឋនៅពេលនេះតើពួកគាត់ចង់បានអ្វីឲ្យពិតប្រាកដចង់បានសំណងសមរម្យពីសំណាក់ក្រុមហ៊ុនដោយពីលើកមុនឬពួកគាត់បានផ្លាស់ប្ដូរចំហចង់បានដំណោះស្រាយអ្វីផ្សេងទៀតចាយើងឃើញថាគោលការណ៍នៃការដោះស្រាយតាមលិខិត332របស់គណៈកម្មការអន្តរក្រសួងគឺមានលក្ខណៈជាការបង្ខំឲ្យពួកគាត់ចាក់ចេញប៉ុន្តែកាលពីខែសីហាឆ្នាំ2014ដោយលើនៅប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលសុំឲ្យក្រសួងត្រូវធ្វើការពិចារណាផ្ដល់ដីដែលប៉ះពាល់ហ្នឹងទៅឲ្យប្រជាពលរដ្ឋវិញអញ្ចឹងប្រជាពលរដ្ឋបានប្រកាន់ជំហរមួយគឺគាត់មិនព្រមចាក់ចេញពីតំបន់ដែលគាត់រស់នៅទេគឺគាត់ស្នើសុំឲ្យជ្រៀលដីភូមិនិងដីស្រែដែលគាត់រស់នៅសពថ្ងៃដែលគាត់រំពឹងលើការកសិកម្មនេះសូមឲ្យមានការជ្រៀលភូមិនឹងដីកសិកម្មនឹងឲ្យគាត់វិញអញ្ចឹងទោះបីយ៉ាងម៉េចក៏ពួកគាត់បានរួបរวมគ្នាធ្វើការពារភូមិរបស់គាត់ដោយមិនឲ្យក្រុមហ៊ុនចិនចូលទៅបណ្ដេញពួកគាត់ដោយបង្ខំបាទចាជ្រាបក្នុងឱកាសនេះដែរលោកអឹងកុងចិត្តនាងខ្ញុំសូមអញ្ជើញលោករៀបរាប់ប្រាប់បន្តិចអំពីសកម្មភាពរបស់ក្រុមហ៊ុនចិន Union Development Group ថាតើក្រៅពីប្រើក្រុមសន្តិសុខឲ្យទៅរុះរើផ្ទះរបស់ប្រជាពលរដ្ឋក្រៅតែពីប្រើយន្តការតុលាការទៅលើប្រជាពលរដ្ឋដែលមានចំនួនជាមួយក្រុមហ៊ុនហ្នឹងថាតើគម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុនចិន Union Development Group នៅស្រុកបទុមសាគរនិងគិរីសាគរខេត្តកោះកុងរហូតមកទល់ពេលនេះមានដំណើរការដល់ណាហើយដែរចា៎យើងឃើញថាគម្រោងធំរបស់ក្រុមហ៊ុនចិនគឺទី1ឃើញធ្វើផ្លូវមួយខ្សែដែលចាក់គ្រោះហ្នឹងចូលទៅតំបន់ហ្នឹងរួចហើយគម្រោងនៃកំពុងអនុវត្តបន្តហើយគម្រោងដែលធ្វើរួចហើយគឺសន្តាគារដ៏ទំនើបដែលជាទីស្នាក់ការរបស់ក្រុមហ៊ុនស្ថិតនៅក្នុងចំណុចអៅសវងភូមិពីមកាយឃុំកោះស្ដេចស្រុកគិរីសាគរហើយឥឡូវនេះក្រុមហ៊ុនកំពុងមានគម្រោងនឹងសាងសង់កំពង់ផែមួយដែលទំនើបមួយនៅឃុំកោះស្ដេចយើងឃើញថាការងាររបស់ក្រុមហ៊ុនកន្លងមកមានឃើញការអនុវត្តគម្រោងធំប៉ុន្តែដូចជាគម្រោងធ្វើពលានយន្តហោះយើងឃើញថាក្រុមហ៊ុនបានមានគម្រោងធ្វើតាំងពី2ឆ្នាំមុនដោយគាត់បានបណ្ដេញអ្នកភូមិអ្នកស្រុកឲ្យចេញបញ្ឈប់ពួកគាត់រឹបអូសដីស្រែពួកគាត់មិនឲ្យបង្កបង្កើនផលដើម្បីយកដីស្រែនោះទៅធ្វើពលានយន្តហោះប៉ុន្តែជាក់ស្ដែងរហូតមកដល់ពេលនេះគឺមិនទាន់ធ្វើអ្វីទេយើងឃើញថាក្រុមហ៊ុនចិនគឺអនុវត្តគម្រោងដោយគឺកន្លែងណាដែលប្រជាជនរស់នៅគឺគាត់ទៅធ្វើទុកបុកម្នេញតែកន្លែងដែលប្រជាជនរស់នៅទេហើយបន្ទាប់ពីធ្វើទុកបុកម្នេញបណ្ដេញប្រជាជនរួចហើយគឺកន្លែងហ្នឹងអត់មានឃើញអនុវត្តគម្រោងអីទេយើងឃើញថាក្រុមហ៊ុនបានទទួលដីដល់តែ36,000 ហិកតាជាដីមួយដែលមានទំហំធំហើយយើងឃើញថាក្រុមហ៊ុនអត់ឃើញអនុវត្តគម្រោងកន្លែងណាដែលមិនមានប្រជាពលរដ្ឋរស់នៅអត់ឃើញទេប៉ុន្តែទៅធ្វើបុកតែម្នេញតែកន្លែងដែលប្រជាជនរស់នៅហើយពេលដែលដេញប្រជាជនរួចហើយអត់ឃើញអនុវត្តគម្រោងអីទេយើងសង្កេតឃើញថាអត់មានធ្វើផ្លាកសម្គាល់ថាកន្លែងតំបន់ហ្នឹងត្រូវធ្វើអីកន្លែងតំបន់ហ្នឹងត្រូវសាងសង់អីអត់មានបិទផ្លាកឲ្យសាធារណជនបានដឹងទេបាទចាអញ្ចឹងតើអ្វីទៅជាដំណោះស្រាយដែលលោកគិតថាគេអាចអនុវត្តបាននៅក្នុងចំនួនរវាងប្រជាពលរដ្ឋហើយនិងក្រុមហ៊ុនចិន Union Development Group នេះចាបាទដែលអ្វីដែលជាដំណោះស្រាយល្អគឺក្រុមហ៊ុនចិនត្រូវគោរពនៅកិច្ចសន្យារបស់ខ្លួនដែលមានចែងនៅក្នុងកិច្ចសន្យាចុះថ្ងៃទី9 ឧសភាឆ្នាំ2008ដែលនៅក្នុងចំណុចនោះគឺកន្លែងណាដែលមានប្រជាពលរដ្ឋដាក់ប្តឹងគឺកន្លែងហ្នឹងត្រូវតែព្យួរទុកសិនហើយគណៈកម្មការអន្តរក្រសួងត្រូវខំចុះមកសិក្សាដោះស្រាយស្វែងយល់ដោះស្រាយសម្របសម្រួលឲ្យអស់លទ្ធភាពបាទប៉ុន្តែនៅពេលនេះយើងឃើញថាយន្តការនេះអត់ទាន់បានប្រើទេគណៈកម្មការអន្តរក្រសួងមិនបានចុះមកធ្វើការងារនឹងឲ្យបានជាប់លាប់ដិតដល់បាទជាអចិន្ត្រៃយ៍ទេគាត់មកតែមួយសារបន្តិចតួច2 3ថ្ងៃត្រឡប់ទៅវិញហើយអ្វីដែលជាក់ស្ដែងនោះគឺក្រុមហ៊ុនចិនកាន់តែមានអំណាចធ្វើទុកបុកម្នេញទៅលើប្រជាពលរដ្ឋដែលកំពុងកាន់កាប់កំពុងរស់នៅបាទអញ្ចឹងនេះហើយដែលធ្វើឲ្យគាត់ភ័យខ្លាចធ្វើឲ្យគាត់ភ័យព្រួយពីសុវត្ថិភាពនៃការរស់នៅរបស់គាត់
បាទអញ្ចឹងយើងអំពាវនាវសូមឲ្យគណៈកម្មការអន្តរក្រសួងនេះត្រូវតែគិតគូរដោះស្រាយដោយត្រូវជួបជាមួយនឹងប្រជាពលរដ្ឋហើយនឹងសម្រួលឲ្យមានចំនួនរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុននិង NGO យើងបាទនេះជាដំណោះស្រាយមួយដែលអាចទៅរួចបាទចាដោយអស់ពេលទៅហើយនាងខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយលោកអឹងកុងចិត្តទៅត្រឹមនេះខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកអឹងកុងចិត្តជាមន្ត្រីអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងសូមអរគុណនិងសូមជម្រាបលាលោកចាបាទសូមអរគុណហើយសូមជម្រាបលាបាទព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang RFEកម្មវិធីនេះសហការឧបត្ថម្ភដោយគីណាល់មួយប្រភេទសម្រាប់ការឈឺចុកចាប់មួយប្រភេទគីណាល់អ៊ីបុយសម្រាប់ព្យាបាលឈឺចុកចាប់និងហើមខ្លាំងដូចជាហើមធ្មេញហើមសាច់ដុំក្រិចចង្កេះនិងក្រិចកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេឋានសុបកោជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលស៊ីម៉ងអន្ត្រីពេជ្រសុភរឹងសុភជាប់ក្រុមហ៊ុន Sinvenju មានកម្មវិធីបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិនិងEsilida ជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តបម្រើសេវាកម្មរហ័សទាន់ចិត្តប្រកបដោយសុវត្ថិភាពនិងតម្លាភាពព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីកិច្ចប្រជុំរវាងចិនជប៉ុននិងកូរ៉េខាងត្បូងដោយយើងមានអន្តរាគមន៍ពីមុំពិសីជំរាបសួរពិសីបាទជំរាបសួរម៉ូនីកាពិសេសយើងដឹងហើយថាជំនួបរវាងរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ចិនជប៉ុននិងកូរ៉េខាងត្បូងលើកនេះគឺជាសញ្ញាវិជ្ជមាននៅក្នុងការឈានទៅរកការផ្សះផ្សាគ្នាតើកន្លងមកមានវិបត្តិអ្វីខ្លះទើបនាំឲ្យប្រទេសទាំង3នេះមើលមុខគ្នាមិនត្រង់ពិសេសបាទម៉ូនីការដ្ឋមន្ត្រីការបរទេសរបស់ចិនជប៉ុននិងកូរ៉េខាងជើងកំពុងជួបប្រជុំគ្នានៅទីក្រុងសេអ៊ូលនេះជាកិច្ចប្រជុំត្រីភាគីដែលមានលក្ខណៈផ្លូវការបន្ទាប់ពីមានកិច្ចប្រជុំទ្វេភាគីរវាងចិនជប៉ុននិងរវាងកូរ៉េខាងត្បូងជប៉ុនប្រមាណលើករួចមកហើយដោយដែលម៉ូនីកាបានលើកឡើងគឺថាកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលដៅស្វែងរកវិធីផ្សះផ្សាឲ្យប្រទេសទាំង3នឹងជានាគ្នាតាមពិតម៉ូនីកាគឺជប៉ុនតែម្នាក់ឯងដែលមានចំនួនជាមួយកូរ៉េខាងត្បូងផងជាមួយនឹងចិនផងបញ្ហាដែលចោទជាចំនួនរវាងចិនកូរ៉េខាងត្បូងជាមួយនឹងជប៉ុនគឺមាន2ដែលទី1តេតិនទៅនឹងបញ្ហាប្រវត្តិសាស្ត្រហើយបញ្ហាទី2គឺចំនួនដែនកោះដែលជប៉ុនកំពុងដណ្ដើមគ្នាកាន់កាប់ជាមួយនឹងកូរ៉េខាងត្បូងនិងចិនបាននិយាយពីប្រវត្តិសាស្ត្រម៉ូនីកាប្រទេសទាំងពីរចិននិងកូរ៉េខាងត្បូងសុទ្ធសឹងតែធ្លាប់ស្ថិតក្រោមអាណានិគមរបស់ជប៉ុនក្នុងចន្លោះរវាងពីឆ្នាំ1910ដល់ឆ្នាំ1945អាណានិគមនេះបានបញ្ចប់ទៅនៅពេលដែលជប៉ុនចាញ់សង្គ្រាមលោកលើកទី2ក្នុងពេលដែលជប៉ុនបានត្រួតត្រាចិននិងកូរ៉េខាងត្បូងជប៉ុនបានធ្វើអំពើព្រៃផ្សៃខ្លាំងណាស់ទៅលើជនជាតិចិននិងជនជាតិកូរ៉េបញ្ហានេះហើយដែលធ្វើឲ្យការចងកំហឹងមានដកជាប់ក្នុងចិត្តប្រជាជនចិននិងប្រជាជនកូរ៉េទូទៅម៉ូនីកាអ្វីដែលធ្វើឲ្យគេកាន់តែខឹងថែមទៀតនៅពេលដែលជប៉ុនបានបោះពុម្ពសិភៅសិក្សាប្រវត្តិសាស្ត្ររបស់ខ្លួនដែលមានលក្ខណៈបន្ធូរបន្ថយនៅអំពើព្រៃផ្សៃរបស់ខ្លួនក្នុងពេលសង្គ្រាមដើម្បីឲ្យងាយយល់ខ្ញុំសូមឲ្យពិសីបញ្ជាក់លម្អិតអំពីដើមហេតុនៃចំនួនទាំងនេះជាបឋមគឺសូមជម្រាបអំពីរវាងកូរ៉េនិងជប៉ុនថាតើវាកើតឡើងយ៉ាងម៉េចខ្លះពិសីតាមពិតទៅម៉ូនីកាបញ្ហាដណ្ដើមគ្នាកាន់កាប់ដែនកោះក្នុងសមុទ្ររវាងជប៉ុននិងកូរ៉េខាងត្បូងវាជាបញ្ហាបន្ទាប់បន្សំទេបញ្ហាចម្បងគឺចំនួនប្រវត្តិសាស្ត្រតែម្ដងអ្នកនយោបាយក៏ដូចជាអ្នកជាតិនិយមទាំងសងខាងយកបញ្ហាដែនដីមកបន្ថែមជាលេសដើម្បីដុតកំហឹងរវាងជនជាតិទាំងពីរឲ្យកាន់តែឆេះខ្លាំងឡើងដែនកោះដែលកូរ៉េដាក់ឈ្មោះថាដុកដូហើយដែលជប៉ុនហៅថាតាកេស៊ីម៉ាមានទំហំមិនធំទេហើយមានតែថ្មប៉ុណ្ណោះប៉ុន្តែកោះនេះជាឧបករណ៍នយោបាយក្នុងការបញ្ឆេះកំហឹងប្រវត្តិសាស្ត្រជាក់ស្ដែងកាលពីឆ្នាំ2012លោកលីយ៉ុងបាក់អតីតប្រធានាធិបតីកូរ៉េខាងត្បូងបានទៅដល់កោះនោះហើយបានទាមទារឲ្យប្រជាអធិរាជជប៉ុនធ្វើការសុំទោសជាសាធារណៈចំពោះទង្វើដែលទាហានជប៉ុនដែលបានធ្វើទៅលើជនជាតិកូរ៉េបើតាមឯកសារប្រវត្តិសាស្ត្រជាច្រើនបានបង្ហាញថាកាលពីជំនាន់ដែលជប៉ុនទៅដាក់អាណានិគមលើឧបទ្វីបកូរ៉េដែលកាលនោះកូរ៉េមិនទាន់បែកជាពីរទេម៉ូនីកាទាហានជប៉ុនបានប្រើទរណកម្មនិងបានចាប់បង្ខំស្ត្រីជនជាតិកូរ៉េជាច្រើនម៉ឺននាក់ធ្វើជាទីសកលបម្រើភ្លើភេទយ៉ាងណាមិញកាលពីដើមខែមីនានេះដែរលោកស្រីប៉ាក់ទុនហឺប្រធានាធិបតីកូរ៉េខាងត្បូងបច្ចុប្បន្នបានធ្វើការទាមទារឲ្យជប៉ុនចាត់វិធានការឲ្យបានឆាប់រហ័សក្នុងការផ្ដល់ជាសំណងជំងឺចិត្តដល់ស្ត្រីជនជាតិកូរ៉េដែលត្រូវបានគេចាប់បង្ខំធ្វើជាទីសកលភ្លើភេទរបស់ទាហានជប៉ុនលោកស្រីបានបញ្ជាក់ថាជប៉ុនត្រូវតែលាងកិត្តិយសរបស់ស្ត្រីទាំងនោះសប្តាហ៍ថ្ងៃនេះអ្នកដែលនៅរស់រានមានជីវិតមានតែ53នាក់ទេដូច្នេះជប៉ុនត្រូវតែស្ទុះស្ទាធ្វើអ្វីមួយដើម្បីលុបលាងកំហុស
របស់ខ្លួនលោកស្រីបានថែមថានេះជាកិត្តិយសរបស់ជនរងគ្រោះហើយនឹងប្រជាជាតិកូរ៉េទាំងមូលហើយជប៉ុនត្រូវតែហ៊ានប្រឈមមុខចំពោះទង្វើអាក្រក់ដែលខ្លួនធ្លាប់បានប្រព្រឹត្តតាមពិតទៅមូនីកាជប៉ុនធ្លាប់បានធ្វើការសុំទោសជាផ្លូវការរួចមកហើយកាលពីឆ្នាំ1993ប៉ុន្តែកន្លងមកអ្នកនយោបាយដែលមាននិន្នាការជាតិនិយមទាំងខាងកូរ៉េទាំងខាងជប៉ុននៅតែឌឺដងដាក់គ្នាលោក Shinzo Abe នាយករដ្ឋមន្ត្រីជប៉ុនបច្ចុប្បន្នធ្លាប់បានថ្លែងថាស្ត្រីជនជាតិកូរ៉េដែលអះអាងថាខ្លួនត្រូវបានទាហានជប៉ុនចាប់បង្ខំប៉ុន្តែតាមការពិតស្ត្រីទាំងនោះមានមុខរបរជាស្ត្រីរកស៊ីផ្លូវភេទទាហានជប៉ុនទៅលេងកម្សាន្តនៅតាមផ្ទះបនតែមិនបានទៅចាប់បង្ខំនរណាទេចុះចំណែករវាងចិននិងជប៉ុនវិញពិសេសបាទមូនីកាដូចគ្នាដែរចិនធ្លាប់ត្រូវបានជប៉ុនវាយលុកនិងត្រួតត្រាអស់រយៈពេល15ឆ្នាំមូនីកាបន្ទាប់ពីជប៉ុនបានវាយយកបាតឧបទ្វីបកូរ៉េជប៉ុនបានបន្តដំណើរទៅវាយយកតំបន់ម៉ាន់ជូរីដែលស្ថិតនៅភាគឦសានទឹកដីចិនជាប់នឹងកូរ៉េខាងជើងបច្ចុប្បន្នបន្តមកទៀតជប៉ុនបានបន្តដំណើរវាយបានដែនដីភាគខាងកើតប្រទេសចិនស្ទើរតែទាំងស្រុងតែម្ដងរឿងដែលជនជាតិចិនចាំមិនភ្លេចពីទង្វើដ៏សាហាវយង់ឃ្នររបស់ទាហានជប៉ុនហើយដែលអ្នកប្រវត្តិសាស្ត្រពិភពលោកគ្រប់គ្នាគេថ្កោលទោសជប៉ុននោះគឺការកាប់សម្លាប់រង្គាលនៅក្រុងណានជីងនៅចុងឆ្នាំ1937បាទតាមឯកសារផ្លូវការជប៉ុនបានសម្លាប់ជនជាតិចិនប្រមាណជា40,000នាក់ហើយក្នុងចំណោមនោះមានក្មេងនិងស្ត្រីប្រមាណជា80,000នាក់ដែលត្រូវសម្លាប់ចោលនិងរំលោភភេទសន្តិវៈបញ្ហានេះត្រូវបានអ្នកជាតិនិយមចិននៅតែបន្តចងកំហឹងទៅលើជប៉ុនកំហឹងមានកាន់តែធំទៅទៀតបន្ទាប់ពីប្រទេសទាំងពីរដណ្ដើមគ្នាកាន់កាប់ដែនកោះមួយចំនួននៅក្នុងឈូងសមុទ្រចិនខាងត្បូងប្រជុំកោះដែលជាចំណុចក្តៅជាងគេនោះគឺប្រជុំកោះសិនកាគុថ្មីនេះជប៉ុនបានប្រមូលទិញដីនៅលើកោះនោះមកជាសម្បត្តិរដ្ឋចំណែកចិនវិញបានចាប់ផ្ដើមកសាងពលានយន្តហោះនិងកំពង់ផែធំមួយនៅលើកោះក្បែរនោះផងដែរនាវាល្បាតប្រទេសទាំងពីរបានជួលគ្នាជាច្រើនដងរួចមកហើយមូនីកាចុះតើហេតុអីបានជាពេលនេះប្រទេសទាំង3សុខចិត្តងាកមកពិភាក្សាគ្នារកវិធីផ្សះផ្សាដូចនេះពិសេសបាទមូនីកាខ្ញុំជឿថាបញ្ហាដែលនាំប្រទេសទាំង3ឲ្យចូលតុចរចារកវិធីផ្សះផ្សាគ្នានេះគឺទី1តាក់ទិនទៅនឹងការការពារសន្តិសុខក្នុងតំបន់ទាំងមូលដែលកំពុងតែរងការគំរាមកំហែងពីសំណាក់កូរ៉េខាងជើងថ្មីនេះកូរ៉េខាងជើងបានធ្វើការសាកល្បងគ្រាប់មីស៊ីលរបស់ខ្លួនដែលធ្វើឲ្យកូរ៉េខាងត្បូងនិងជប៉ុនមានការព្រួយបារម្ភតាមការប៉ាន់ស្មានកូរ៉េខាងជើងអាចនឹងមានអាវុធនុយក្លេអ៊ែរទៀតផងមូនីកាកន្លងមកចិនតែងតែជួយការពារធ្វើមិនដឹងមិនលឺចំពោះទង្វើក្អឹតក្តមរបស់ផ្ដាច់ការក្រុងភ្ជុងយ៉ាងប៉ុន្តែចាប់តាំងពីប្រមាណឆ្នាំចុងក្រោយនេះចិនហាក់ទ្រាំលែងបានហើយជាពិសេសបន្ទាប់ពីមានការសង្ស័យថាកូរ៉េខាងជើងបានបែរក្បាលមកវាយប្រហារចិនតាមប្រព័ន្ធអ៊ីនធឺណិតដូច្នេះប្រទេសទាំង3កូរ៉េខាងត្បូងចិននិងជប៉ុនមានសត្រូវរួមតែមួយគឺកូរ៉េខាងជើងដោយពាក្យគេនិយាយមិនខុសទេម៉ូនីកាគេថាសត្រូវរបស់សត្រូវខ្ញុំជាមិត្តរបស់ខ្ញុំដូច្នេះចង់មិនចង់ពេលនេះប្រទេសទាំង3ត្រូវតែចាប់ដៃគ្នារឹតចំណងសហប្រតិបត្តិការសន្តិសុខកត្តាទី2គឺបញ្ហាសេដ្ឋកិច្ចតែម្ដងម៉ូនីកាប្រទេសទាំង3មានការដោះដូរសេដ្ឋកិច្ចគ្នាបើគិតជាទឹកប្រាក់ច្រើនពាន់លានណាស់ជាពិសេសក្នុងវិស័យបច្ចេកវិទ្យាទំនើបប៉ុន្តែទោះជាយ៉ាងណានេះគ្រាន់តែជាជំហានដំបូងក្នុងការស្វែងរកការផ្សះផ្សាគ្នាអ្វីដែលគេសង្ឃឹមនោះគឺប្រហែលជាអាចមានការរៀបចំសន្និសីទកម្ពុជាមួយរវាងថ្នាក់ដឹកនាំប្រទេសទាំង3តែម្ដងក្នុងរវាងឆ្នាំ2015នេះមួយវិញទៀតការចងកំហឹងស្អប់ខ្ពើមគ្នាដោយសារតែរឿងអតីតកាលជារឿងដែលគ្មានប្រយោជន៍អ្វីទាំងអស់នេះគ្រាន់តែជាឈ្មោះនយោបាយរបស់ពួកអ្នកជាតិនិយមជ្រុលតែប៉ុណ្ណោះបើជនជាតិទាំង3នៅតែស្អប់ខ្ពើមគ្នានោះសង្គ្រាមប្រកាសជាអាចផ្ទុះឡើងវិញជាមិនខានម៉ូនីកាហើយតែកាលណាមានសង្គ្រាមនាំឲ្យមានអស្ថិរភាពក្នុងតំបន់ដូច្នេះសេដ្ឋកិច្ចប្រកាសជាជួបបញ្ហាទៅតាមនោះដែរចាអរគុណពិសេសចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកបទយូហ្គាប៉ុន្មានខែចុងក្រោយនេះគេសង្កេតឃើញមានមនុស្សច្រើនឡើងបាននាំគ្នាធ្វើដំណើរទៅតំបន់អារ៉ែងអ្នកបានទៅដល់អារ៉ែងមានទាំងអ្នកនយោបាយមន្ត្រីអង្គការសង្គមស៊ីវិលសិស្សនិស្សិតសូម្បីពលរដ្ឋសាមញ្ញក៏បានចំណាយពេលវេលាកម្លាំងថវិកាធ្វើដំណើរទៅអារ៉ែងដែរអ្នកទៅដល់អារ៉ែងលើកឡើងថាពួកគេចង់ឃើញអារ៉ែងផ្ទាល់ភ្នែកនិងនាំគ្នាចូលរួមថែរក្សាសម្បត្តិធម្មជាតិនៅទីនោះឲ្យគង់វង្សមិនឲ្យមានការអភិវឌ្ឍណាមួយដែលប៉ះពាល់ដល់ធម្មជាតិសត្វព្រៃជីវៈចម្រុះនិងជីវិតមនុស្សនៅអារ៉ែងឡើយណាវិនអ្នកយកព័ត៌មានវិទ្យុបារាំងអន្តរជាតិបានតាមអ្នកទាំងនោះទៅដល់តំបន់អារ៉ែងនិងបានសន្ទនាជាមួយពួកគេនៅក្នុងព្រៃជុំវិញឆន្ទៈចង់ថែរក្សាការពារធនធានធម្មជាតិរបស់អ្នកទាំងនោះដូច្នេះសូមអញ្ជើញស្ដាប់កញ្ញាជាសមាជិកម្នាក់នៃដំណើរទស្សនកិច្ចដែលដឹកនាំដោយលោកព្រាបកុលមកតំបន់អារ៉ែងចាកញ្ញាមកអារ៉ែងនឹងក្នុងគោលបំណងអីដែរក្នុងគោលបំណងថាចង់មើល
ទេសភាពបរិស្ថានធម្មជាតិរបស់ប្រទេសកម្ពុជាយើងចាហើយនឹងសត្វព្រៃបើសិនជាមានឱកាសបានជួបសត្វព្រៃតែផ្ទាល់តែម្ដងចា2ថ្ងៃមកហើយកញ្ញាបានដើរដល់កន្លែងណាខ្លះដែរនៅតំបន់អរ៉ៃចានេះខ្ញុំបានទៅដល់វាហៅថាអូជាស្ទឹងរបស់ខាងអរ៉ៃចាទៅលេងនៅកន្លែងនោះចាមើលឃើញថាយ៉ាងម៉េចដែរនៅស្ងប់ស្ងាត់ហើយនឹងទេសភាពធម្មជាតិពិតជាល្អមែនចាពេលខ្ញុំទៅនោះគឺពេលចំថ្ងៃលិចតែម្ដងចាថ្ងៃនេះគេធ្វើដំណើរទៅកន្លែងតំបន់មួយដែលគេអាចមើលឃើញទេសភាពមើលឃើញធនធានធម្មជាតិនៅតំបន់អរ៉ៃកាន់តែច្រើនទៀតប៉ុន្តែគេធ្វើដំណើរជាង2ម៉ោងមកហើយខ្ញុំបានធ្វើដំណើរជាមួយក្រុមនឹងដែរជិះម៉ូតូផងដើរដោយថ្មើរជើងផងហើយឆ្លងអូទូចផងកញ្ញាមានអារម្មណ៍យ៉ាងម៉េចដែរជានារីផងហើយចូលព្រៃទៀតចាលើកទី1ហើយសម្រាប់នាងខ្ញុំចាហើយដើរក្នុងព្រៃនេះហើយប៉ុន្តែយើងឃើញថាក្រុមការងារយើងម្នាក់ស្វះស្វែងចាដើម្បីចង់ដឹងចង់ឮពីធម្មជាតិរបស់ប្រទេសកម្ពុជាយើងអញ្ចឹងនាងខ្ញុំជានារីក៏មិនអាចចោះចាញ់ដែរចាព្យាយាមទាំងអស់គ្នាដើម្បីឃើញចាពីទេសភាពឃើញកញ្ញាបែកញើសពេញខ្លួនហើយមិនដែរហត់នឿយអីទេមិនបើសិនបែកញើសចាសុខភាពល្អមិនបែកញើសមិនដែរចាមិនជាបញ្ហាអីទេចាអាចបន្តដំណើរទៅមុខទៀតគិតថាអរ៉ៃជាតំបន់ដែលមានធនធានធម្មជាតិមានជីវៈចម្រុះមានព្រៃឈើដូចដែលយើងបានឮពីមុនមកទេឬក៏យ៉ាងម៉េចទេមកដល់នេះផ្ទាល់ចាឃើញមកដល់នេះគឺឃើញមានព្រៃស្ដុកតែម្ដងហើយផ្លូវដើរយើងមើលទៅរៀងពិបាកបន្តិចប៉ុន្តែមិនជាបញ្ហាអ្វីទេយើងមានឃើញដើមឈើវល្លិអីចាគឺធម្មជាតិតែម្ដងដោយយើងដឹងហើយថាអរ៉ែងគេអាចនឹងធ្វើទំនប់វារីអគ្គិសនីហើយបើមិនជាមានការធ្វើទំនប់វារីអគ្គិសនីអាចថាធនធានធម្មជាតិទាំងអស់ហ្នឹងនឹងបាត់បង់កញ្ញាគាំទ្រទេឲ្យមានការសាងសង់ទំនប់វារីអគ្គិសនីហ្នឹងឬក៏យ៉ាងម៉េចខ្ញុំគិតថាខ្ញុំមិនចង់ឲ្យធ្វើជាទំនប់វារីអគ្គិសនីទេព្រោះអីធម្មជាតិទាំងនេះពិតជាល្អមែនបើសិនជាយើងអភិវឌ្ឍជាកន្លែងទេសចរធម្មជាតិវិញវាកាន់តែប្រសើរសម្រាប់ប្រទេសកម្ពុជាយើងបាទនៅពេលដែលយើងឈរសម្ភាសនេះគឺនៅកណ្ដាលព្រៃមួយប្រហែលជាលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិអត់ដឹងថានៅកណ្ដាលព្រៃប៉ុន្តែយើងកំពុងនៅកណ្ដាលព្រៃហើយមានសំឡេងរៃអីផងកញ្ញាអាចរៀបរាប់បានទេថាជុំវិញកញ្ញាមានអីខ្លះនៅពេលនេះនៅពេលនេះយើងឃើញមានដើមវល្លិពេញតែម្ដងហើយស្លឹកឈើហើយនឹងដើមឈើចាស់ដែលវាដួលរលំពេញនឹងហើយពេលខ្លះយើងដើរមុតអាចអីទៀតហើយនឹងសំឡេងស្ងាត់ច្រងំហើយឮតែសំឡេងសត្វតែម្ដងចាបើសិនយើងបើសិនជាយើងសែកវិញគឺរំពងពេញទាំងក្នុងព្រៃនេះតែម្ដងចាក្រុមកញ្ញាអញ្ជើញមកប្រហែលអ្នកណាខាងនារីខ្ញុំមានទាំងអស់8នាក់ចាគិតថានេះជាលើកចុងក្រោយឬក៏ជាលើកទី1ឬក៏មានថ្ងៃក្រោយមកទៀតគ្រាន់តែជាការចាប់ផ្ដើមចាដើម្បីចូលរួមថែរក្សាធនធានធម្មជាតិដោយកញ្ញាលើកឡើងពីដំបូងកញ្ញាអាចថានឹងធ្វើអីទៀតទេបន្ទាប់ពីទៅពីអរ៉ៃនេះវិញខ្ញុំនឹងអាចនិយាយប្រៀបរាប់មិត្តភក្តិខ្ញុំច្បាស់ជាសួរតើទៅយ៉ាងម៉េចដែរទេសភាពយ៉ាងម៉េចដែរតើមានអារម្មណ៍យ៉ាងម៉េចខ្ញុំនឹងចាប់ផ្ដើមប្រសពផ្សាយពីសម្បត្តិធម្មជាតិរបស់យើងនៅទីនេះហើយនឹងសត្វព្រៃដែលយើងបានបើសិនជាយើងអាចមានសង្ឃឹមនឹងជួបនៅខាងមុខយើងអាចរៀបរាប់ពីទេសភាពកាន់តែឲ្យវាកាន់តែល្អប្រសើរទៅមុខយើងបានសន្ទនាគ្នាយូរហើយគួរសមដែរខ្ញុំអាចសុំស្គាល់ឈ្មោះមកហើយអញ្ជើញមកពីស្ថាប័នណាដែរនាងខ្ញុំមកពីក្រុមហ៊ុនឯកជននាងខ្ញុំឈ្មោះហ៊ុយកញ្ញាហ៊ុយខ្ញុំសូមអរគុណហើយសូមជម្រាបលាកញ្ញាត្រឹមនេះឥឡូវខ្ញុំសូមណែនាំលោកអ្នកទៅជួបជាមួយនឹងយុវជនម្នាក់ទៀតគាត់ចូលរួមដំណើរឡើងភ្នំនេះដែរហើយតាមអ្វីដែលខ្ញុំស្ដាប់ឮលីហៀងនៅពេលនេះគឺថាកំឡោះម្នាក់នេះឡើងភ្នំបណ្ដាហើយគាត់ច្រៀងបណ្ដាគឺគាត់ច្រៀងបទចម្រៀងដែលតាក់ទងទៅនឹងតំបន់អរ៉ៃនេះតែម្ដងសាកស្ដាប់ចម្រៀងរបស់គាត់បន្តិចមើលស្ទឹងអរ៉ៃព្រៃវែងអត់ឡើយទឹកជ្រុះធ្លាក់ខ្ចាយប៉ះលើថ្មដាគង់គៀស្លាឆ្វងប្រឡាយមកឆាបាក់សៃបាក់សាហោះត្រសងសម្រស់ធម្មជាតិមិនឃ្លាតអារម្មណ៍វាយកផ្សំគុំគូស្នេហ៍ស្នងទីឋាននរមព្រោះខ្ញុំនឹងអូនឋ
ហើយរាំងសាផងដងស្ទឹងអារ៉ែងទឹកជ្រុះធ្លាក់ជាគំនូតែទឹកស្ទឹងហូរលភាពចំបាញ់ចិនដារីករាយបានមកអារ៉ែងគឺជាកន្លែងឋានសុគីថ្លៃថ្លាបទចម្រៀងហ្នឹងពីណាអ្នកគុណបទចម្រៀងហ្នឹងលោកពូអីនៅបារាំងនឹងជាមួយខ្ញុំគឺសហការគ្នាដើម្បីកែបទហ្នឹងវាល្អហ្នឹងឯងមានចំណងជើងថាអញ្ចឹងអារ៉ៃស្នេហ៍ខ្ញុំមកពីក្រុមសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរអាចថាបទចម្រៀងនេះនឹងច្រៀងជាផ្លូវការទេមើលទៅអាចបងបាទនេះជាលើកទី1របស់អូនឬក៏យ៉ាងម៉េចជាលើកច្រើនដងហើយព្រោះតាំងពីអាឡិចចុះមកគឺពួកខ្ញុំនឹងចុះមកដែរខ្ញុំសង្កេតឃើញថាឥឡូវនេះទាំងប្អូនទាំងអ្នកដទៃបានមកកាន់តំបន់អរ៉ៃនេះច្រើនឡើងហើយមនុស្សទាំងនោះបានអះអាងថាមកទីនេះដើម្បីចូលរួមការពារអរ៉ៃប្អូនយល់ថាសកម្មភាពនឹងអាចការពារអរ៉ៃឲ្យស្ថិតនៅជាលក្ខណៈធម្មជាតិរហូតទៅបានឬយ៉ាងណាដែរបើសិនជាចលនាទាំងអស់មិនថាចលនាណាទេអ្វីដែលយើងសំខាន់គឺយើងវិញជាធ្លុងមួយយើងជួយលើកស្ទួយទាំងអស់គ្នានិងជួយធ្វើការងារការពារទាំងអស់គ្នាបានទៅអរ៉ៃនឹងជោគជ័យចង់ឲ្យអរ៉ៃជោគជ័យតោះតែយើងចិត្តមួយថ្លើមមួយបាទការពិតយើងមើលឃើញអញ្ចឹងមើលឃើញជីវៈចម្រុះច្រើនហើយព្រៃឈើក៏ច្រើនកពើភ្នំត្រីនាគអីចឹងណាអាហ្នឹងអរ៉ៃដែលខ្ញុំធ្លាប់ឃើញហើយដំរីក៏ខ្ញុំធ្លាប់ឃើញម្ដងដែរបាទខ្ញុំធ្លាប់ឃើញក៏តែវារត់លឿនពេកវាខ្លាចមនុស្សសង្កត់មនុស្សហើយក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់គឺខ្ញុំត្រូវការពីអ្វីដែលធនធានរបស់ខ្មែរហើយខ្ញុំគិតថាយុវជនសប្តាហ៍ថ្ងៃនេះគឺត្រូវតែបញ្ចេញសមត្ថភាពព្រោះយើងអាចមានឱកាសពេលក្រោយបញ្ចេញសមត្ថភាពទៀតទេគឺពេលនេះហើយដែលយើងត្រូវបញ្ចេញសមត្ថភាពឲ្យសង្គមទី1អនាគតទៅគឺយើងឲ្យកូនយើងមានមោទនភាពសម្រាប់យើងដែរសូមថែរក្សាគេដូនតាយើងគុំកោះរំលើងព្រោះតែដុល្លារធម្មជាតិចុងក្រោយត្រូវតែប្រាជ្ញាអរ៉ៃខាងរាការពារគង់វង្សព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFE រៀនភាសាបារាំងនៅក្នុងនេតិរៀនភាសាបារាំងនៅថ្ងៃនេះមកពិសេសនឹងនិយាយអំពីដំណើរកម្សាន្តនៅទីក្រុងប៉ារីដូច្នេះសូមអញ្ជើញសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅ Parlez-vous Paris? Bonjour, je m'appelle Nabil, je viens du Maroc. Je suis venu ici pour rejoindre ma femme qui est française. Et en fait, quand j'étais au Maroc, j'ai travaillé dans l'hôtellerie de luxe, les hôtels de 5 étoiles. J'aimerais savoir dans quel type d'hôtel vont les touristes qui voyagent en individuel à Paris. ជំរាបសួរថ្ងៃនេះខ្ញុំបានណាត់ជាមួយណាប៊ីដែលជាជនជាតិម៉ារ៉ុកហើយធ្លាប់ធ្វើការនៅសន្តាគារធំៗពេលនេះពួកយើងកំពុងតែនៅការិយាល័យទេសចរ L'Office du Tourisme de Paris មានអ្នកទេសចរច្រើនណាស់ដែលមកទីដើម្បីកក់បន្ទប់សន្តាគារយើងសាកទៅមើលថាភ្ញៀវទាំងនោះគេកក់បន្ទប់ប្រភេទអីខ្លះ Excusez-moi, vous êtes venu faire du tourisme à Paris? Vous logez où? On logeait exactement, c'était l'hôtel Alizé Grenelle, dans le 15e arrondissement. Vous pouvez le décrire? Il est comment? C'est un 3 étoiles, assez moderne. Ouais, c'était assez confortable, les chambres un peu petites, mais sinon c'était bien, c'était pas... ពីអ្នកប្រពន្ធគេមិញនេះជាជនជាតិបារាំងពួកគេបានស្នាក់នៅក្នុងសន្តាគារផ្កាយ3អាង3 étoiles ប៉ុន្តែថាបន្ទប់រៀងតូចបន្តិចតែស្អាតគួរសមដែរ On est arrivé samedi matin et on repart ce soir. Vous êtes venu pour faire un petit séjour en amoureux alors? Ouais, c'est ça, pour visiter la ville et puis bon, passer du temps ensemble. បាទដូចគេពីរនាក់នេះអញ្ចឹងភាគច្រើនអ្នកទេសចរពីរអ្នកប្តីប្រពន្ធឬគូសង្សារគេមកដើរលេងនៅប៉ារីដើម្បីកសាងអនុស្សាវរីយ៍ស្នេហា Une escapade en amoureux.
ខ្ញុំសូមណែនាំកញ្ញាដែលស៊ីនដាតេដែលជាអ្នកធ្វើការនៅការិយាល័យទេសចរនេះគាត់នឹងប្រាប់យើងអំពីព័ត៌មានផ្សេងៗនៅទីនេះ Je voudrais savoir quel type de client vient vous voir ici et qu'est-ce qu'il cherche exactement. Alors la clientèle principale que nous avons, c'est la clientèle de loisirs qui vient ou en couple, ou seul, ou en famille. Et en général, quand ils veulent que l'on réserve des hôtels, c'est pour une durée de 2 nuits, 3 nuits à Paris. ភ្ញៀវដែលមកកន្លែងនេះភាគច្រើនជាភ្ញៀវដែលមកដើរលេងមើលទីក្រុងប៉ារីមានអ្នកខ្លះគេមកតែឯងអ្នកខ្លះ2នាក់អ្នកខ្លះជាលក្ខណៈគ្រួសារភ្ញៀវភាគច្រើនកក់បន្ទប់នៅប៉ារីនេះគេចន្លោះពី2យប់ទៅ3យប់ Quel type d'hébergement en général les touristes demandent? Quand les visiteurs viennent nous voir, en général, c'est pour réserver des hôtels de 3 étoiles suivant leur budget. On nous demande aussi beaucoup d'auberges de jeunesse et de temps en temps de la location de meublés touristiques. ភាគច្រើនភ្ញៀវគេកក់បន្ទប់ក្នុងសន្តាគារផ្កាយ2ផ្កាយ3ឬក៏ផ្ទះសំណាក់សម្រាប់យុវជន auberge de jeunesse ឬក៏ meublé touristique ជាផ្ទះជួលដាច់ដោយឡែក Nabil, si toi tu étais touriste à Paris, tu aimerais séjourner dans quel type d'hôtel? 3 étoiles parce que un petit peu le confort, ils sont pas chers en même temps. Nabil ជាអ្នកធ្លាប់ធ្វើការតាមសន្តាគារស្រាប់អញ្ចឹងគាត់យល់ថាសន្តាគារត្រឹមផ្កាយ3វាល្អសមរម្យទៅហើយព្រោះថាវាមានផាសុកភាពល្អហើយតម្លៃក៏សមរម្យមិនថ្លៃពេកដែរ Par exemple, on est un couple et on veut passer 2 jours à Paris et je peux pas dépasser 100 € par nuit. Donc vous restez combien de nuits? Une nuit, 2 nuits? 2 nuits. 2 nuits. Alors je vais regarder ce qui nous reste sur la centrale de réservation et certaines fois pour les réservations de dernière minute on a des bonnes réductions. ពេលខ្លះតម្លៃយើងថោកច្រើនណាស់ពេលយើងមកកក់ផ្ទាល់ភ្លាមៗអញ្ចឹង dernière minute ប៉ុន្តែពេលមកកក់យើងត្រូវប្រាប់គេឲ្យច្បាស់ថាយើងចង់បានប្រមាណយប់ញីគ្នាប្រមាណអ្នកចង់បានបន្ទប់ត្រឹមតម្លៃប៉ុណ្ណាហើយចង់បានសន្តាគារនៅម្ដុំណាជាដើម Dans quel quartier vous voulez séjourner? La rue Mouffetard, s'il y en a des... Alors dans le quartier latin, oui. Je vais voir ce qui reste dans le quartier latin. គាត់ថាគាត់ចង់បានបន្ទប់សម្រាប់គ្នា2នាក់ចំនួន2យប់គាត់ចង់បានសន្តាគារនៅម្ដុំសង្កាត់ឡាតាំងត្រឹមមួយយប់100 €. Donc là dans le quartier latin, le prix de la nuit sera de 105 €, mais ça sera pas près de la rue Mouffetard, ça sera plus près de la station de RER Port-Royal. D'accord. វានៅលើផ្លូវ Mouffetard មែនប៉ុន្តែវានៅមិនឆ្ងាយប្រហែលដែរទេ Est-ce que vous pouvez me décrire l'hôtel s'il vous plaît? Alors c'est un hôtel 2 étoiles. C'est une chambre double qui propose les sanitaires à l'intérieur de la chambre, l'accès Wi-Fi et le petit déjeuner. Delphine ថាមានសន្តាគារផ្កាយ2មួយនៅក្បែរស្ថានីយ៍ Port Royal មានបន្ទប់ទំនេរក្នុងបន្ទប់មានក្រែធំសម្រាប់2នាក់មានបន្ទប់ទឹកនិងមានភ្ជាប់អ៊ីនធឺណិតហើយមានអាហារពេលព្រឹកទៀតមួយយប់តម្លៃ105 €មានអីទំនងដែរតើ D'accord. យ៉ាមានភ្ញៀវច្រើនណាស់យើងគិតឲ្យ Delphine គាត់ធ្វើការសិនទៅកុំឲ្យពួកទេសចរគេឈរចាំយូរ Alors Nabil, toi tu aimerais travailler dans quel genre d'hôtel à Paris? J'aimerais travailler dans les hôtels 4 étoiles, 3 étoiles. Et tu préfères plutôt un hôtel qui accueille des hommes et des femmes d'affaires ou des touristes? Je préfère les hôtels de loisirs parce que les hommes d'affaires, il faut aller vite parce que c'est un petit peu pressé. C'est pas comme des clients de loisirs où on peut parler, communiquer, changer avec les clients. Nabil ប្រាប់ខ្ញុំថាធ្វើការក្នុងសន្តាគារសម្រាប់ភ្ញៀវទេសចរវាងាយស្រួលមិនសូវមួម៉ៅដូចធ្វើការក្នុងសន្តាគារដែលមានតែអ្នកដំណើរជាអ្នកជំនួយពួកទេសចរគេមកដើរលេងអញ្ចឹងគេមិនសូវប្រញាប់ប្រញាល់ទេអញ្ចឹងទៅ Nabil អាចនិយាយលេងជាមួយប្រាប់ព័ត៌មានផ្សេងៗបានដោយងាយស្រួល Donc je te dis merci. C'est moi qui te remercie. Au revoir, à la prochaine. À la prochaine. Vietchu Barang AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់ Vietchu Barang AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់ Vietchu Barang ដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង7ព្រឹកស្អែកបន្តទៀតដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងសូមអរគុណធីរ៉ាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរតមូនីកានិងសហ
ការីវិទ្យុបារាំងសូមអរគុណនិងសូមជម្រាបលា